នេះហើយខ្ញុំនិយាយអំពីការសម្លាប់ខ្លួនរបស់មឿងទី1មឿងសម្លាប់ខ្លួននេះដោយរឿងកំសាករបស់គាត់នេះបងប្អូនពិចារណាមែនទេណាអីបងខុនចាំនេះមិនបាននិយាយអញ្ចឹងហាកំពុងតែជាប់គេពាត់ក្នុងសង្គ្រាមចិត្តមួយឆ្នាំហើយរត់ច្រកចេញអត់ឃើញបែរទៅធ្វើពិធីសម្លាប់ខ្លួនអាហ្នឹងកិច្ចអំពីភាពក្លាហានហ្នឹងអញ្ចឹងបានគេអ្នកសិក្សាប្រវត្តិសាស្ត្រគេថាមឿងអាចជាអ្នកដែលគេហៅថាបញ្ញាខ្សោយខ្លះគេថាសូមជំរាបសួរបងប្អូនទាំងអស់គ្នាគណៈពេលនេះក្រុមការងារ One New Mission របស់យើងបានចុះបេសកកម្មរុករកបានមកដល់ទឹកដីបន្ទាយលង្វែកហើយបងប្អូនបាទដែលបច្ចុប្បន្នស្ថិតនៅក្នុងឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបាទបងប្អូននៅគណៈពេលនេះគឺយើងកំពុងតែនៅក្នុងទីវត្តត្រឡែងកែងបាទវត្តត្រឡែងកែងដែលស្ថិតនៅកណ្ដាលបន្ទាយលង្វែកបងប្អូនបាទឥឡូវយើងនឹងនាំបងប្អូនទៅទស្សនានៅព្រះពុទ្ធត្រឡែងកែងឬក៏ព្រះអង្គត្រឡែងកែងនេះជាមុនសិនបន្ទាប់មកយើងនឹងនាំបងប្អូនទៅដឹងពីរឿងរ៉ាវនៃការកសាងបន្ទាយលង្វែកនិងការបាក់បែកបន្ទាយលង្វែកតើមានរឿងរ៉ាវយ៉ាងណាខ្លះដែលបណ្ដាលឲ្យមានការកសាងបន្ទាយលង្វែកនេះឡើងហើយហេតុអ្វីបានជាកសាងឡើងមួយវិញទៀតថាតើហេតុអីបានជាបន្ទាយលង្វែកនេះបានបាក់បែកដោយសារអ្វីបងប្អូនដោយសារប្រាក់ដួងឬយ៉ាងណាឥឡូវយើងឡើងមកលើព្រះវិហារចូលទៅខាងក្នុងមកទស្សនារូបសំណាកព្រះពុទ្ធត្រឡែងកែងសិនហើយយើងសង្កេតឃើញថានៅទីនេះក៏មានបងប្អូនប្រជាពលរដ្ឋយើងគាត់មកបួងសួងបែរបន់នៅទីនេះជាបន្តបន្ទាប់គ្នាដែរបាទបងប្អូនហើយយើងនឹងបន្តចូលទៅខាងក្នុងដើម្បីទេសនានៅរូបព្រះអង្គតឡែងកែងនេះជាមួយគ្នាបន្ទាប់មកយើងនឹងទៅដឹងពីរឿងរ៉ាវនៃការកសាងនិងការបាក់បែកបន្ទាយលង្វែកបាទបងប្អូននៅខាងក្នុងនេះបើតាមដែលយើងដឹងកន្លងមកគឺយើងមានព្រះបាទបងប្អូនបាទព្រះបាទនឹងចំនួន4ដូចគ្នាដែរគឺបែរទៅទិសទាំង4បាទឥឡូវយើងចូលទៅខាងក្នុងដើម្បីទៅមើលព្រះបាទទាំងអស់គ្នាហើយព្រះបាទនេះបងប្អូនគឺតាមការសិក្សាស្រាវជ្រាវគឺបានសល់ទុកតាំងពីសម័យអង្គចន្ទរាជាមកបងប្អូនបាទអូនេះព្រះបាទនេះគឺធំណាស់បងប្អូនបាទបាទពីរជាប់គ្នាតែម្ដងបាទព្រះបាទនេះថាមកគូបងប្អូនបាទនេះគឺបែរទៅទិសខាងត្បូងបងប្អូនបាទមានទាំង4ទិសតែម្ដងគឺថា4ជើងព្រះបាទហ្នឹងគឺ4បែរទិសទាំង4បាទខាងត្បូងខាងកើតខាងជើងនិងខាងលិចបាទនេះគឺជារូបព្រះពុទ្ធត្រឡែងកែងឬក៏ព្រះអង្គត្រឡែងកែងបងប្អូនដែលមាន4អង្គព្រះអង្គគង់ឈរនៅមួយកន្លែងហ្នឹងបែរទៅទិសទាំង4មានន័យថាមួយអង្គបែរទៅមួយទិសអញ្ចឹងបងប្អូនបាទនេះគឺព្រះបាទបែរទៅទិសខាងកើតបងប្អូនអូធំណាស់បាទបន្សល់ទុកតាំងតែពីសម័យព្រះអង្គចន្ទរាជាមកម្លេះបាទដែលកាលសម័យនោះគឺជាសម័យដែលព្រះអង្គគោរពនៅព្រះពុទ្ធសាសនាដូច្នេះហើយការដាប់ឆ្លាក់រូបផ្សេងៗភាគច្រើនហ្នឹងគឺសុទ្ធតែជារូបព្រះពុទ្ធតែម្ដងបងប្អូនបាទហើយយើងឃើញព្រះបាទនេះគឺបន្សល់ទុកតាំងពីសម័យនោះមកហើយវត្តតឡែងកែងនេះជាវត្តដែលជាទីសក្ការៈបូជានៅក្នុងសម័យលង្វែកនោះដែរបាទនៅក្នុងសម័យរបស់ព្រះអង្គដែរហើយរូបព្រះពុទ្ធដែលទ្រង់គង់ឈរមុនកន្លែងនេះគឺជារូបព្រះអង្គតឡែងកែងឬក៏ព្រះតឡែងកែងណាបងប្អូនបាទឥឡូវយើងបង្ហាញជូនបងប្អូននៅព្រះបាទនៅចុងក្រោយនេះគឺទី4ហើយបងប្អូនបាទបែរទៅទិសខាងលិចបងប្អូនបាទអូធំណាស់ហើយបន្ទាប់មកខ្ញុំបាទនឹងនាំបងប្អូនទៅទស្សនាដើរជុំវិញបាទជុំវិញនេះមកជុំឥឡូវនេះដើរពីខាងលិចដើម្បីយើងទៅខាងមុខខាងកើតវិញណាបងប្អូនបាទយើងឃើញថា
មានរូបព្រះបដិមាបាទរូបបដិមាជាច្រើនទៀតដែលត្រូវបានយកមកដាក់នៅរៀបចំនៅទីនេះដើម្បីជាទីសក្ការៈបូជាជាដើមអញ្ចឹងណាបងប្អូនបាទហើយបងប្អូនកុំភ្លេចនៅពេលបន្តិចទៀតនេះយើងនឹងនាំបងប្អូនទៅដឹងពីរឿងរ៉ាវនៃការកសាងបន្ទាយលង្វែកក៏ដូចជារឿងរ៉ាវនៃការបាក់បែកបន្ទាយលង្វែកដែរដែលយើងដឹងហើយថាក្នុងដំណើររឿងនេះគឺមានមេតបខ្លាំងម្នាក់ដែលឈ្មោះថាឃ្លាំងមឿងបានបូជាជីវិតដើម្បីទៅកែនតបខ្មោចមកច្បាំងទៀតផងយើងក៏មកដឹងរឿងនេះជាមួយគ្នាដែរនិយាយទៅរឿងរ៉ាវនេះគឺយើងនឹងនាំបងប្អូនមកដឹងតាក់ទងនឹងរឿងបន្ទាយលង្វែកនេះទាំងអស់គ្នាតែម្ដងបងប្អូនហើយថាតើមានរឿងហេតុអ្វីកើតឡើងហើយបានជាមានការសាងសង់បន្ទាយលង្វែកហើយហេតុអីបានបាក់បែកបាទដំណើររឿងយ៉ាងណានោះយើងនៅទេសនាទាំងអស់គ្នាបងប្អូនហើយព្រះពុទ្ធតឡែងកាយនេះខ្ញុំបាទបង្ហាញជូនបងប្អូនតែត្រឹមនេះទេហើយយើងបន្តទៅមុខជាមួយគ្នាដើម្បីទៅសិក្សាដើម្បីទៅស្វែងយល់អំពីរឿងរ៉ាវនៃការកកើតឡើងនិងការបាក់បែកបន្ទាយលង្វែកតោះឥឡូវទៅជាមួយគ្នាបងប្អូនបាទជំរាបសួរបងប្អូនពេលនេះក្រុមបេសកកម្មរុករកបានមកដល់បរិវេណបន្ទាយលង្វែកហើយហើយឥឡូវនេះខ្ញុំបានចូលមកដល់ខាងក្នុងបរិវេណរបស់វត្តតលែងកែងគឺជាវត្តមួយដែលកសាងឡើងតាំងពីសម័យលង្វែកមកម្លេះសូមជំរាបបងប្អូនថាមុននឹងយើងធ្វើការសិក្សាស្រាវជ្រាវអំពីបន្ទាយលង្វែកនេះខ្ញុំសូមជំរាបប្រាប់បងប្អូនថាថវិការបស់បងប្អូនដែលបានចូលរួមតាមរយៈ Channel របស់យើងខ្ញុំដែលកសាងខឿនព្រះវិហារនៅវត្តព្រះតាពាំងនោះខ្ញុំបាននាំយកទៅប្រគេនបច្ចៅអធិការវត្តរួចរាល់ហើយសូមជូនពរឲ្យបងប្អូនទាំងអស់ដែលបានចូលរួមចាប់កុសលហ្នឹងឲ្យបានសេចក្តីសុខគ្រប់ក្រុមគ្រួសារទាំងអស់ឥឡូវពេលនេះយើងបានមកដល់ខាងក្នុងវត្តតែយើងមើលឃើញថាវត្តនេះក៏មានការកែប្រែច្រើនហើយវាមិនមែនជាវត្តដែលសល់ពហិយឬក៏សល់កុដិសាលាឆាន់អីតាំងពីសម័យនោះទេបងប្អូនគាត់សំបញ្ជាក់បងប្អូនថាវត្តនេះគឺជាវត្តរបស់ព្រះមហាក្សត្រដែលយើងហៅថាវត្តលួងបងប្អូនសម្រាប់ព្រះមហាក្សត្រមកគោរពសក្ការៈហើយខាងលើនោះក៏មានព្រះពុទ្ធតលែងកែងតែយើងហៅវត្តនេះថាវត្តតលែងកែងគឺជាព្រះពុទ្ធរូប4អង្គនៅខាងលើហើយក្រុមការងារបានថតឲ្យបងប្អូនមើលហើយល្បីថាមានជំនឿស័ក្តិសិទ្ធិណាស់នៅខាងលើហ្នឹងតែឥឡូវយើងមកសិក្សាស្រាវជ្រាវនេះគឺយើងមកសិក្សាអំពីបន្ទាយរបស់លង្វែកតើបន្ទាយលង្វែកកសាងក្នុងឆ្នាំណាហើយបន្ទាយលង្វែកនេះមានសល់ស្លាកស្នាមអីខ្លះបន្ទាយលង្វែកត្រូវបានកសាងឡើងដោយក្សត្រអង្គណានៅក្នុងសម័យកាលណាមួយឥឡូវតោះយើងចេញទៅក្រៅជាមួយគ្នាទៅមើលតើមានកាពែងដីនៅសល់ឬដើមអាសៃនៅសល់ប៉ុណ្ណាហើយខ្ញុំនឹងធ្វើការអធិប្បាយតាក់ទងទៅនឹងការកសាងហើយនឹងតាក់ទងទៅនឹងប្រវត្តិផ្សេងៗទៀតនៅក្នុងបន្ទាយលង្វែកនេះតោះទៅមើលគ្នាបងប្អូនបាទបងប្អូនឥឡូវនេះយើងបន្តដំណើរចេញពីវត្តតលែងកែងដើម្បីឆ្ពោះទៅកាន់កំពែងបន្ទាយលង្វែកហើយយើងនឹងនាំបងប្អូនទៅដឹងរឿងរ៉ាវនៃការកសាងបន្ទាយលង្វែកថាតើមានការកសាងដោយរបៀបណាខ្លះហើយយ៉ាងណាយ៉ាងណីខ្លះនោះយើងនឹងទៅដឹងជាមួយគ្នាបងប្អូនហើយចំណុចពិសេសទី2នោះគឺយើងនឹងបង្ហាញជូនបងប្អូនអស់គ្នាឲ្យដឹងអំពីរឿងរ៉ាវនៃការបូជាជីវិតរបស់មេតបឃ្លាំងមឿងដែលទៅកែនតបខ្មោចដើម្បីមកជួយច្បាំងនោះតើតើមានរឿងរ៉ាវយ៉ាងណាខ្លះយើងទៅដឹងជាមួយគ្នាបងប្អូនតោះបាទបងប្អូនមិញយើងចូលទៅដល់ក្នុងវត្តតលែងកែងហើយហើយបន្ទាប់មកទៀតឥឡូវយើងចេញមកខាងក្រៅដោយសារតែយើងមកសិក្សាស្រាវជ្រាវតាក់ទងទៅនឹងភៀកបន្ទាយឥឡូវនេះនៅខាងក្រោយខ្នងខ្ញុំនេះគឺជាគូទឹកបងប្អូនមុននឹងយើងចាប់ផ្ដើមចូលទៅដល់ក្នុងបន្ទាយគឺមានគូទឹកនៅខាងក្រៅមួយហើយបរិវេណគូទឹកនេះគេត្រូវគេចាក់ដីខ្លះហើយបងប្អូន
អានេះគុំម៉ាស៊ីដែលយើងដាំនៅក្នុងអាសម័យលង្វែកដែលវាសល់ទុកបងប្អូនណាក៏ប៉ុន្តែតាមការសិក្សាស្រាវជ្រាវរបស់យើងអាសីដែលដាំនៅក្នុងភៀកបន្ទាយនេះមានចម្ងាយ160ម៉ែត្រនិយាយថា160ម៉ែត្រហ្នឹងគឺជុំវិញទាំងអស់បងប្អូននេះអាទីដែលកន្លែងខ្ញុំឈរនេះជាកន្លែងទឹកទេដោយសារលើកចាក់ដីណាគូទឹកអាហ្នឹងដោយសារគេចាក់ដីលុបហើយហើយយើងមើលខាងក្រោយនេះគូទឹកណាអញ្ចឹងមានន័យថាមុននឹងវាយឡើងទៅលើខ្នងបន្ទាយបានគឺត្រូវឆ្លងកាត់ទឹកសិនហើយក៏មានអាសីដាំនៅលើខ្នងបន្ទាយដែរតោះឥឡូវយើងឡើងទៅលើខ្នងបន្ទាយសិនចង់ដឹងមើលតើខ្នងបន្ទាយយើងនៅសល់ប្រមាណបើសិនជាជុំជួឥឡូវយើងឡើងលើខ្នងបន្ទាយតែម្ដងមើលបើសិនជាអត់អីឥឡូវយើងឡើងលើខ្នងបន្ទាយឲ្យបងប្អូនបានមើលសិនបងប្អូននេះគឺជាភៀកបន្ទាយទេបងប្អូនណាឃើញមានបន្សល់នៅឥដ្ឋដែលបន្សល់ទុកតាំងពីសម័យណាមកដែរនេះខាងលើនេះគឺជាខ្នងបន្ទាយទេប៉ុន្តែមិនធំដូចជាបន្ទាយស្ដេចកនទេបន្ទាយនេះខ្នងបន្ទាយនេះបើយើងជីកទៅក៏បានដែរវាតឹងវាធំដែរជិត7 8ម៉ែត្រដែរក៏ប៉ុន្តែដោយសារតែវាបាក់រលុះរលំអស់ហើយបងប្អូនណាតែសល់បានប៉ុណ្្នឹងសល់បានប៉ុណ្្នឹងតឹងសល់បានប៉ុណ្្នឹងទេបើបដោយទៅនោះខែ2គីឡូកន្លះនិយាយចំទៅបន្ទាយលង្វែកគឺកសាងឡើងនៅក្នុងឆ្នាំ1527ដល់1529ឬរយៈពេលជិត3ឆ្នាំដែរក្នុងការកសាងហើយយើងសិក្សាអំពីប្រវែងរបស់បន្ទាយលង្វែកមានន័យថាតឹង2គីឡូហើយនឹងបដោយ2គីឡូកន្លះឥឡូវនេះគឺជានេះទំនប់ភៀកបន្ទាយហើយតែដោយសារតែវាបាក់រលុះអស់ហើយឥឡូវខ្ញុំដើរចូលក្នុងសិនមកយើងទៅខាងនោះអេដមីនបានចូលបានបាក់រលំមកខាងក្រោមអស់ហើយបងប្អូនមិនដូចនៅស្លាប់ដូនតៃពីជ័យប្រេងនគរទេបាទបងប្អូនមិញវៀងសាលារៀនដោយសារសាលារៀនគេបិទទៅឥឡូវយើងចូលមកតាមច្រកនេះហើយឥឡូវយើងឡើងទៅខាងលើជាមួយគ្នាទៅលើភៀកបន្ទាយមើលដើរលើភៀកបន្ទាយហើយចាំខ្ញុំធ្វើសេចក្តីអធិប្បាយតាក់ទងទៅនឹងការកសាងហើយយើងចង់ដឹងអំពីបបហេតុហេតុអីបានជាប្របត្តិអង្គចន្ទរាជាព្រះអង្គមកកសាងរាជធានីលង្វែកនៅកន្លែងនេះអញ្ចឹងណាឥឡូវយើងឡើងមកហើយបងប្អូនអូយបងប្អូនហើយកុំថាឡើយតែសម័យសង្គ្រាមសម័យឥឡូវហ្នឹងឡើងមិនចង់រួចផងអូហ្នឹងហើយអាសៃឡើងណែនប៉េះនេះអើយទៅវាយណាចូលបាននេះឥឡូវយើងទៅបដើលើភៀកបន្ទាយសិនបងប្អូនណាភៀកបន្ទាយនេះគឺធំណាបងប្អូនមិនតូចទេប៉ុន្តែដោយសារតែវាភ្លៀងមកច្រើនឆ្នាំពេកណាវាបាក់រលុះពីតិចម្ដងតិចម្ដងអញ្ចឹងទៅយើងក៏មើលឃើញថាតូចតាមកាពិតរបស់ខ្នងបន្ទាយនេះក៏ធំដែរក៏តឹងខាងលើជិតប៉ែជា7 8ម៉ែត្រណាឥឡូវយើងមកបដើមើលនេះបងប្អូនដែលបងប្អូនមិនដែលបានឃើញអាសីនេះគេហៅអាសីព្រៃអាសីអស់ហ្នឹងហើយដែលត្រូវយកមកដាំនៅក្នុងបរិវេណបន្ទាយលង្វែកណាការពារសត្រូវកុំឲ្យចូលចុះការពីមុនឡើយកន្លែងនេះកុំថាឡើយដល់ចូលសំបីតលូនមកក៏លូនកើតផងអាសៃណែនប៉េះក៏ប៉ុន្តែឥឡូវដោយសារតែមិនមានការអភិរក្សដើមអាសៃទៅវាចេះតែរលាយតិចម្ដងតិចម្ដងណាហើយអាសៃទាំងអស់ហ្នឹងប្រជាពលរដ្ឋយើងក៏គេកាប់ឆ្ការហ្នឹងហើយឥឡូវយើងចូលមកសិនមកយើងចូលមកសិនខ្ញុំចង់ដើរលើភៀកបន្ទាយនេះមិនតិចសិនអូបងប្អូនអើយអាស័យនេះបលាខ្លាំងណាស់អញ្ចឹងបានគេយកមកដាំដើម្បីការពារសត្រូវកុំឲ្យចូលវាយលុកបានហ្នឹងហើយដូចខ្ញុំអធិប្បាយមិញអញ្ចឹងបងប្អូនណាដាំនោះមិនមែនដាំតិចទេណាដាំ160ម៉ែត្រ4ជ្រុងណាហើយជំនឿខាងកើតនោះទៀតសោតគឺខាងយកតលេធ្វើជារបាំងមកជាហៀងដៃតលេសាប
អូហត់ណាស់អែនមីនអើយយើងយើងណាយបងប្អូនឡើយខ្ញុំកំពុងដើរលើកាពេងដីរបស់ប្រទេសលង្វែកហ្នឹងហើយដើរឡើងហត់ទេបងប្អូនយើងមើលឃើញថាកាពេងនេះនឹងសល់រៀបពីលើហ្នឹងក៏ខ្លះហើយជំរាលបាក់ទៅខ្លះអញ្ចឹងយើងគិតថាកាពេងមិនទូចទេធំដែរបងប្អូនហើយចំណែកគុំរស្មីគឺមានក្រាស់ខ្មឹកតែម្ដងនេះបងប្អូនឃើញទេនេះណែនប៉េះហើយហ្នឹងគុំប្រជាពលរដ្ឋយើងជាកាប់ណាបើសិនអត់កាប់វិញហោះរៀលពេញហ្នឹងទាំងអស់មិនងាយនឹងខ្មាំងសត្រូវណាវាយចូលបានទេឥឡូវជាបន្តទៅទៀតនេះខ្ញុំនឹងធ្វើសេចក្តីអធិប្បាយតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរយើងកន្លងមកតាក់ទងនឹងការកសាងសម័យលង្វែកហើយនឹងការកសាងប្រទេសលង្វែកហើយនិយាយចំទៅប្រទេសលង្វែកនេះត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1527ខ្ញុំបានបញ្ជាក់ភាសាហើយរហូតដល់ឆ្នាំ1529បានរួចរាល់រយៈពេល73ឆ្នាំដែរការកសាងប្រទេសលង្វែកនេះហើយទទឹងប្រទេសលង្វែកនេះគឺ2គីឡូហើយបដោយ2គីឡូកន្លះគេថារៀងត្រវែងណាបងប្អូនណាគឺមិនស្មើជ្រុងទេធំជាងប្រទេសស្រេចកនបន្តិចនៅពេលដែលប្របាទអង្គចន្ទរាជាព្រះអង្គបានវិលមកពីប្រទេសសៀមនៅពេលហ្នឹងព្រះស្រីជេដ្ឋាស្រេចកនបានដឹងដំណឹងថាប្របាទអង្គចន្ទរាជាបានយាងមកពីប្រទេសសៀមវិញហើយក៏បានបញ្ជាឲ្យចៅហ្វាកៅនាំកងទ័ពមកទប់ស្កាត់កុំឲ្យព្រះអង្គយាងទៅដល់ទីក្រុងចតុមុខមានន័យថាធ្វើយ៉ាងណាទប់កម្លាំងរបស់អង្គចន្ទរាជាកុំឲ្យចុះដល់ទីក្រុងភ្នំពេញចន្លោះពេលហ្នឹងកងទ័ពរបស់ចៅហ្វាកៅបាននាំកងទ័ពមកព័ទ្ធនិយាយចំទៅគឺវាយធ្វើម៉េចកុំឲ្យព្រះអង្គចូលទៅក្រុងភ្នំពេញបានយើងមើលឃើញថាទន្ទឹមពេលហ្នឹងកងទ័ពរបស់ព្រះបាទអង្គចន្ទរាជាបានជាប់នៅក្នុងចំណោមនិយាយចំតាមខេត្តកំពង់ឆ្នាំងទៅបងប្អូនវាយដេញទៅរហូតគឺវាយអត់ឲ្យទ័ពព្រះបាទអង្គចន្ទចុះមកក្រោមបានទេវាយដេញទៅដេញទៅទៅព័ទ្ធជាប់នៅក្នុងមន្ទីរខេត្តអមរិន្ទបរិបូរសប្ដងថ្ងៃខេត្តបូស័តបងប្អូនរយៈពេលនៃការព័ទ្ធគឺមានរយៈពេល1ឆ្នាំនៅពេលដែលចាប់ផ្ដើមជាប់នៅក្នុងចំណោមរយៈពេល1ឆ្នាំហ្នឹងมันអាចដោះខ្លួនចេញបានមេទ័ពដែលមានឈ្មោះថាពេជ្រតែយើងស្គាល់គាត់ឈ្មោះមឿងដែលយើងស្គាល់ជាទូទៅថាឃ្លាំងមឿងបងប្អូនមេទ័ពពេជ្រហ្នឹងបានមានគំនិតមួយគិតថាបើក្នុងករណីគាត់សម្លាប់ខ្លួនឯងហើយតើកែនយកទ័ពខ្មោចមកជួយច្បាំងទ័ពបិសាជួយច្បាំងមានន័យថាអាចវាយបែកកងទ័ពរបស់ស្រេចកនបានកន្លែងនេះបងប្អូនដែលអានឯកសារប្រវត្តិសាស្ត្រខ្មែរឬក៏សិក្សាស្រាវជ្រាវទាក់ទងនឹងប្រវត្តិសាស្ត្រខ្មែរក៏មានសរសេរទុកហើយនៅក្នុងបរិយាកពងសាវតាទាក់ទងទៅនឹងសង្គ្រាមរវាងអង្គចន្ទរាជាជាមួយនឹងស្រេចកនរយៈពេល1ឆ្នាំនៃការជាប់ក្នុងចំណោមរបស់ទ័ពរបស់ចាហ្វាកៅនិងទ័ពរបស់ស្រេចកននេះធ្វើឲ្យមេទ័ពឃ្លាំងមឿងមានគំនិតគិតថាខ្លួនត្រូវតែសម្លាប់ខ្លួនដើម្បីអីទៅកែនយកទ័ពខ្មោចយកមកជួយធ្វើសង្គ្រាមក្នុងការសិក្សាស្រាវជ្រាវរបស់យើងយើងមើលឃើញថាទី1សង្គ្រាមចិត្តសាស្ត្រគេគិតថាបើសិនជាមានទ័ពខ្មោចមកជួយច្បាំងមែនអាហ្នឹងវាជារឿងមួយអភូតហេតុខ្លាំងណាស់ទី2ការសម្លាប់ខ្លួនរបស់មឿងចាត់ទុកជារឿងមួយដែលគេហៅថាភាពកំសាករបស់គាត់អានឹងតាមការសិក្សាស្រាវជ្រាវបងប្អូនបញ្ជាក់យកខ្លួនឯងណាកំពុងតែជាប់នៅក្នុងសង្គ្រាមកំពុងតែជាប់ក្នុងចំណោមគេមេតបមឿងបែរជាសុំសម្លាប់ខ្លួនដើម្បីទៅកែនតបបិសាចអានឹងជារឿងយើងពិចារណាខ្លួនឯងជារឿងកំសាកប្របាទអង្គចន្ទរាជាព្រះអង្គមិនយល់ព្រមទេជាមួយនឹងគំនិតគិតចង់សម្លាប់ខ្លួនទៅកែនតបបិសាចព្រោះព្រះអង្គគិតថាវាមិនដែលមានតាំងពីដើមទីមកវាមិនដែលមានមេតបណាមួយដែលសម្លាប់ខ្លួនហើយទៅកែនយកតបបិសាចមកច្បាំងបានទេអញ្ចឹងហើយសូមឲ្យមឿងឯងលះបង់គំនិតជិះចោលទៅក៏ប៉ុន្តែបងប្អូនចូលចាំថាមឿងគឺជាមេស្មឹងមឿងប្រវត្តិរបស់គាត់គឺជាមេស្មឹងនៅក្នុងខេត្តកវាញតំបន់កវាញសប្ដងថ្ងៃហ្នឹងមានន័យថាគាត់គឺជាមេធ្មប់មួយបើនិយាយពីអាគុំអ៊ំអាមគេថាមេធ្មប់ពួកថ្មលស៊ីចានស៊ីបែងកែវអីហ្នឹងគាត់អាចមានញៀនពិសេសរបស់គាត់គាត់អាចដឹងផ្លូវលងិតថាម៉េចៗអញ្ចឹងណា
អញ្ចឹងហើយបានជាគាត់សុំធ្វើពិធីហ្នឹងបើក្នុងករណីគាត់មិនធ្វើពិធីហ្នឹងទេគាត់មិនអាចឲ្យកងទ័ពរបស់គាត់វាយទម្លុះកងទ័ពស្ដេចកនបានទេនៅពេលដែលគាត់ទន្ទុកទន្ទិញគាត់ចង់តែសម្លាប់ខ្លួនដើម្បីទៅកេនទ័ពបិសាចហ្នឹងហើយដែលធ្វើឲ្យប្របាទអង្គចន្ទរាជាព្រះអង្គយល់ព្រមនៅក្នុងបន្ទាយខេត្តពោធិ៍សាត់ដែលខេត្តអមរន្តបរិបូរណ៍ស្បែកពេលបច្ចុប្បន្នយើងនេះអាពីសម័យកាលនោះគេហៅថាខេត្តអមរន្តបរិបូរណ៍តែយើងឥឡូវនេះយើងហៅខេត្តពោធិ៍សាត់ណាបងប្អូនពេលហ្នឹងគាត់ចេញមកគាត់ចាប់ដើមធ្វើពិធីមួយនៅក្នុងបន្ទាយរបស់គាត់ហ្នឹងបន្ទាយនៅខេត្តពោធិ៍សាត់ហ្នឹងធ្វើពិធីមានន័យថាពិធីសម្លាប់ខ្លួនរបស់គាត់គឺជីកដាវចុះទៅក្រោម7 8ម៉ែត្រចឹងទៅដាក់ជំរងដាវដាក់លំពេងឲ្យឡើងលើចឹងរួចហើយធ្វើកញ្ចុះឡើងទៅលើនោះអាឆ្កាឡើងទៅលើ7 8ម៉ែត្រទៀតដល់ហើយមានរៀបចំបាយសីមានរៀបចំទៀនធូបអីចឹងទៅមឿងខ្លួនឯងឡើងទៅខាងលើហ្នឹងអាហ្នឹងខ្ញុំនិយាយអំពីប្រវត្តិនៃការសម្លាប់ខ្លួនរបស់មឿងឡើងទៅខាងលើហ្នឹងសោតស្លៀកពាក់សឲ្យសោតអាគុំអោមអាមមិនដឹងសោតអីខ្លះទេប៊ីចបូចប៊ីចបូចបូចចឹងទៅទន្ទឹមពេលដែលគាត់ចង់លោតមកហ្នឹងមានអ្នកម្នាងមួយរូបដែលជាអ្នកម្នាងរបស់បាទអង្គចន្ទជាឈ្មោះអ្នកម្នាងខៀវគាត់ថាំងបើសិនជាមឿងទៅសម្លាប់ខ្លួនទៅកែនតបបីសាយតែម្នាក់ឯងខ្លៃលោវាធ្វើមិនទាន់ការដូច្នេះហើយទន្ទុកទន្ទិញសុំប្របាទអង្គចន្ទជាសុំធ្វើម៉េចឲ្យបានលោតសម្លាប់ខ្លួនទៅជាមួយគ្នាអញ្ចឹងហើយបានយើងឃើញថានៅក្នុងពិធីលោតសម្លាប់ខ្លួនហ្នឹងមានលោតទៅជាមួយនឹងជំទាវប៉ុន្តែនៅពេលដែលលោតទៅហើយហ្នឹងកូនរបស់មឿង4នាក់ហ្នឹងក៏កជ្រោលខ្លួនលោតទៅដែរដល់ពេលលោតទៅទៅគេចាប់បាន2នាក់សឹងសម្លាប់ខ្លួនបានតែ2នាក់ដែលយើងមើលឃើញនៅក្នុងខេត្តពោធិ៍សាត់យើងសពថ្ងៃយើងមានឃើញគេហៅដបោកភ្នុកភ្នុកនោះគឺមាន4ដបោកហើយដបោកហ្នឹងវាមានប្រធ្នោលទៀតតែបើដបោកហ្នឹងវារិចរិលស្មៅអត់ដោះគេថាវាស្រុកទេសអីមិនរីចចម្រើនអីចឹងណាប៉ុន្តែអានេះជារឿងជំនឿខ្ញុំមិននិយាយរឿងជំនឿទេនេះហើយខ្ញុំនិយាយអំពីការសម្លាប់ខ្លួនរបស់មឿងទី1មឿងសម្លាប់ខ្លួននេះដោយរឿងកំសាករបស់គាត់នេះបងប្អូនពិចារណាមែនតើហីបងខុនចាន់នេះមិនបាននិយាយចឹងហាកំពុងតែជាប់គេពាត់ក្នុងសង្គ្រាមចិត្តមួយឆ្នាំហើយរត់ច្រកចេញអត់ឃើញបែរទៅធ្វើពិធីសម្លាប់ខ្លួនអាហ្នឹងកិច្ចអំពីភាពក្លាហានហ្នឹងអញ្ចឹងបានគេអ្នកសិក្សាប្រវត្តិសាស្ត្រគេថាមឿងអាចជាអ្នកដែលគេហៅថាបញ្ញាខ្សោយខ្លះគេថាមឿងគឺជាមនុស្សដែលកិច្ចអំពីបញ្ហាដែលនៅចំពោះមុខអញ្ចឹងក៏ប៉ុន្តែមឿងខ្លួនឯងមឿងយល់ថានៅពេលដែលគាត់សម្លាប់ខ្លួនទៅហើយគាត់អាចមានសមត្ថភាពទៅកេនតបបីសាច់មកមែនអញ្ចឹងបងប្អូនដល់ពេលយប់មួយនៅពេលដែលគាត់ស្លាប់ទៅហើយគាត់ផ្ដាំណាមុនគាត់ស្លាប់គាត់ផ្ដាំថាបើក្នុងករណីមានមេឃភ្លៀងផ្គររន្ទះហើយហ្នឹងសូមឲ្យព្រះអង្គធ្វើការតំណាក់តំណងជាមួយនឹងមេស្មឹងច័ន្ទបងប្អូនកុំច្រឡំប្របាទអង្គច័ន្ទនេះជាមេស្មឹងច័ន្ទគឺជាមេស្មឹងម្នាក់ដែលជាមិត្តភក្តិជិតស្និទ្ធរបស់មឿងអញ្ចឹងណាបើសិនជាក្នុងករណីមានមេឃមានផ្គរភ្លៀងរន្ទះហើយកុំភ្លេចឲ្យមេស្មឹងច័ន្ទហ្នឹងចូលរូបហើយអាចនិយាយជាមួយព្រះមហាក្សត្របានអញ្ចឹងណាដល់ពេលយប់មួយហ្នឹងគឺមានមេឃភ្លៀងផ្គររន្ទះមែនបន្ទាប់ពីហ្នឹងហើយក៏បណ្ដាលឲ្យចិត្តទាហានរបស់គាត់ហ្នឹងគឺថាមានភាពពុះកញ្ជោលគិតថាមឿងបានតកែនយកទ័ពបិសាចមកជួយហើយចំណុចកន្លែងនេះជាសង្គ្រាមចិត្តសាស្ត្រទី1នៅពេលដែលគេគិតថាមឿងសម្លាប់ខ្លួនតកែនទ័ពបិសាចមកជួយច្បាំងវាធ្វើឲ្យកម្លាំងកងទ័ពរបស់ស្ដេចកននោះវាមានភាពកំសោយសង្គ្រាមចិត្តសាស្ត្រនេះគឺជាសង្គ្រាមដែលខ្លាំងមួយសម្រាប់អ្នកធ្វើសង្គ្រាមចឹងហើយគេគិតថាកម្លាំងទ័ពហ្នឹងនឹងមានកម្លាំងច្រើននឹងមានកម្លាំងខ្លាំងដោយសារមានទ័ពបិសាចអីមកជួយចឹងណាតាមការពិតទៅហ្នឹងចិត្តសាស្ត្រនៃការធ្វើសង្គ្រាមបងប្អូនវាមិនដែលណាតកែនទ័ពបិសាចយកមកជួយច្បាំងទេក៏ប៉ុន្តែវាជាយុទ្ធសាស្ត្ររបស់គេក្នុងការធ្វើសង្គ្រាមឥឡូវយើងមកក្រោយបន្តិចទៀតមកបងប្អូនដើរលើបដើយើងអធិប្បាយបដើមកនៅពេលយប់មួយហ្នឹងដល់ពេលដែលមានភ្លៀងមានផ្គរហ្នឹងចាប់ដើមទ័ពរបស់អង្គចន្ទរាជាចាប់ផ្ដើមកេនកម្លាំងទ័ពហើយវាយទម្លុះទ័ពស្ដេចកនពេលហ្នឹងគឺសម្រេចបានជោគជ័យមែនដោយសារតែវាយធ្លុះកងទ័ពស្ដេចកនវាយច្រកខាងត្បូងកងទ័ពស្ដេចកនបានបាក់ទ័ពរត់មកបន្ទាយភ្នំពេញអស់ទៅបងប្អូនមកដល់សប្ដាហ៍នេះនៅក្នុងខេត្តពោធិ៍សាត់គេគោរពភ្នោរបស់ឃ្លាំងមឿងខ្លាំងណាស់ដោយសេចក្ដីយល់ថាមឿងគឺជាអ្នកស្នេហាជាតិដែលហ៊ានបូជាជីវិតជួយបាត់អង្គចន្ទរាជាតែបើគិតទៅលើរឿងពិត
តបាតអង្គចាំដូចជាអត់មានជំនឿទៅតាក់ទងរឿងអាគុំអ៊ុំអាមឬក៏រឿងអាព្រៃខ្មោចបិសាយអីទេក៏ប៉ុន្តែដោយសារតែគាត់ខាត់ឃ្លាំងមឿងមិនបានគាត់ក៏បដិសេធឃ្លាំងមឿងធ្វើពិធីនឹងទៅក៏ប៉ុន្តែអ្វីដែលយើងឃើញថាវាបានលទ្ធផលសម្រេចនោះគឺទី1តាក់ទងទៅនឹងសង្គ្រាមចិត្តសាស្ត្រដូចខ្ញុំនិយាយមិញអញ្ចឹងនៅពេលដែលមឿងសម្រាប់ខ្លួនទៅគេយកដំណឹងនេះយកទៅផ្សព្វផ្សាយឲ្យទ័ពរបស់ស្ដេចកនបានឮថាបន្តិចទៀតណានឹងមានគេកែនទ័ពបិសាយមកច្បាំងជាមួយហើយយប់នោះណាវាមានភ្លៀងមានផ្គរមានរន្ទះផងលាយឡំជាមួយនឹងកងទ័ពរបស់ព្រះបាទអង្គចន្ទរាជាគិតថាមានទ័ពបិសាយមកចូលរួមផងហ្នឹងស្រែកហូគេជ្រៀវទៅវាយទម្លុះទ័ពស្ដេចកនបានចុងក្រោយស្ដេចកនហើយនឹងចៅហ្វាកៅដកកងទ័ពថយមកបន្ទាយភ្នំពេញអញ្ចឹងចាប់ពីពេលនោះមករយៈពេល1ឆ្នាំគត់ដែលពាត់បន្ទាយនៅខេត្តពោធិ៍សាត់បានណានេះជាមូលហេតុដែលរឿងរ៉ាវទាក់ទងទៅនឹងការសម្លាប់ខ្លួនរបស់មឿងដែលបងប្អូនសិក្សានៅក្នុងឯកសារប្រវត្តិសាស្ត្រខ្មែរបងប្អូនខ្លះក៏មានការយល់ច្រឡំថាមឿងសម្លាប់ខ្លួនកែនតបបិសាចច្បាំងមួយសៀមតាមពិតមិនមែនទេបងប្អូនគឺសម្លាប់ខ្លួនដើម្បីកែនតបបិសាចមកច្បាំងជាមួយតបស្ដេចកនដែលពាត់បន្ទាយរបស់ប្រវត្តិអង្គចន្ទរាជានៅខេត្តពោធិ៍សាត់កន្លែងនេះខ្ញុំបញ្ជាក់ឲ្យដាច់ស្រឡះកុំឲ្យបងប្អូនមានការយល់ច្រឡំតទៅទៀតឥឡូវយើងមកខាងក្រោមឬក៏យើងទៅណាអធិប្បាយបន្តណាបងប្អូនណានៅពេលដែលប្របាទអង្គចន្ទរាជាចាប់ផ្ដើមវាយទម្លុះកងទ័ពរបស់ដាច់កនបានហើយកងទ័ពរបស់ប្របាទអង្គចន្ទរាជាចេះតែវាយរុលមកមុខបន្ថែមទៀតវាយរុលមកមុខពីមួយឆ្នាំទៅមួយឆ្នាំយើងមើលឃើញថាសង្គ្រាមរវាងស្ដេចកនជាមួយនឹងប្របាទអង្គចន្ទរាជាមានរយៈពេល12ឆ្នាំ1512-1525ណាបងប្អូនចិត្ត12-13ឆ្នាំនៃការធ្វើសង្គ្រាមក្រោយមកគេមានយុទ្ធសាស្ត្រមួយវាយច្បាំងគ្នាខ្លាំងពេកអត់ចាញ់អត់ឈ្នះអោះអាខែភាសាសម្រាប់ធ្វើស្រែណាខែភាសាសម្រាប់ធ្វើស្រែអើយខែប្រាំងវាយអូខេវាយបន្តរហូតដោយសារតែកងទ័ពរបស់ប្រវត្តិអង្គចន្ទរាជាចេះតែមានចំនួនកើនពីមួយថ្ងៃទៅមួយថ្ងៃតាក់ទងទៅនឹងការខុសស្នាបងប្អូនរឿងកើនកម្លាំងកងទ័ពទី1ហេតុអីនៅពេលដែលគេបំផុសនូវចំនួនមួយគេថាបើសិនជាក្នុងករណីប្រវត្តិអង្គចន្ទរាជាឈ្នះសង្គ្រាមហើយអ្នកដែលចោះចូលខាងស្ដេចកននឹងទទួលទោសនឹងមានទោសអីចឹងទៅយូរយូរទៅកម្លាំងកងទ័ពរបស់ស្ដេចកនចេះតែរត់ចោលជួរហើយប្រជាជននៅខាងស្ដេចកនចេះតែមកចោះចូលខាងប្របាទអង្គចន្ទព្រោះអីខ្លាចពីព្រោះខ្លាចថានៅពេលដែលប្របាទអង្គចន្ទជាឈ្នះសង្គ្រាមហើយនឹងខ្លួនមានទោសអញ្ចឹងណាចឹងហើយចេះតែរត់យូរយូរទៅកងកម្លាំងរបស់អង្គចន្ទជាកាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃសង្គ្រាមចេះតែរៀលដាលទៅបងប្អូនរយៈពេលជិត12ឆ្នាំនៃការធ្វើសង្គ្រាមហ្នឹងយើងមើលឃើញថាទ័ពរបស់ស្ដេចកនចេះតែដកថយតិចចុងក្រោយចូលទៅក្នុងប្រទីយសឡប់លន្តៃពីជ័យព្រៃនគររយៈពេល3ខែដែលពញាយុះរាជាទៅឡោមព័ទ្ធប្រទីយសឡប់លន្តៃក៏ប៉ុន្តែពេលហ្នឹងស្ដេចកនមិនបាននៅក្នុងហ្នឹងទេស្ដេចកនបានភៀសខ្លួនចេញតាំងពីរយៈពេល3ខែហើយមានតែព្រះសង្ឃសថាមអង្គតដែលព្រះអង្គគង់នៅខាងក្នុងហ្នឹងព្រះអង្គដល់ខ្លាចមានកំហុសផងព្រះអង្គបានចេញមកទូលឲ្យប្របាទពញាយុរាជានឹងជ្រាបអំពីដំណឹងថាស្ដេចកនមិនបាននៅក្នុងវាំងទេគឺព្រះអង្គបានភៀសប្រកាយចេញទៅតាំងពីរយៈពេល3ខែមែនបងប្អូនកន្លែងនេះខ្ញុំមានស្លែតិចកុំឲ្យបងប្អូនពិបាកដកដង្ហើមតាមខ្ញុំឥឡូវខ្ញុំមកឈរនៅកំពូលខាងលើហើយចាំអធិប្បាយបន្តទៀតដោយសារអេដមីនគាត់ក៏ពិបាកតាមខ្ញុំនេះមុខមូលក្នុងព្រះអស័យនៅពេលដែលស្ដេចកនចាប់ដើមភៀសខ្លួនចេញពីរាជវាំងរបស់ខ្លួនហើយគាត់បានភៀសខ្លួនទៅខេត្តកចេះដំណឹងនៃការភៀសខ្លួនរបស់គាត់ទៅខេត្តកចេះនេះហើយធ្វើឲ្យប្របាទអង្គចន្ទរាជាចាប់ដើមថ្វាយនៅរង្វាន់ជាច្រើនដល់ប្រជាពលរដ្ឋទាំងឡាយណាដែលផ្ដល់ដំណឹងឲ្យតាក់ទងទៅនឹងទីកន្លែងស្នាក់នៅរបស់ស្ដេចកនហើយមានដំណឹងអំពីការលើកលែងទោសចំពោះជនទាំងឡាយណាដែលចោះចូលជាមួយប្របាទអង្គចន្ទរាជានិងមានជូនរង្វាន់និងមានជូនតំណែងធំជូនប្រាក់កាសអីចឹងបងប្អូនណាក្រោយមកយើងមើលឃើញថាអរជូនដែលជាចៅហ្វាយស្រុករបស់ស្ដេចកនខ្លួនឯងបានតាមចាប់ខ្លួនស្ដេចកនដើម្បីអីយកមកថ្វាយប្របាទអង្គចន្ទរាជាយកតំណែងនៅពេលហ្នឹងកងទ័ពរបស់អរជូនបានឡោមព័ទ្ធប្របាទ
អឺស្រីយេថាស្ដេចកនហ្នឹងពាត់នៅក្នុងតំបន់មួយនៅក្នុងខេត្តកោះចេះគេហៅព្រៃរោបងប្អូនពេលទៅចាប់ព្រះអង្គបានព្រះអង្គរោអេយើងមិនគួរទេខ្ញុំនិយាយចង់ចូលទួហ្នឹងហើយមិនគួរឲ្យគេចាប់បានក្រោយមកព្រៃហ្នឹងជាប់ឈ្មោះថាព្រៃរោព្រៃរោរហូតដល់សប្ដងថ្ងៃហ្នឹងណាជាប់ឈ្មោះព្រៃរោដោយសារព្រះអង្គស្រែករោក្នុងព្រៃហ្នឹងមិនគួរណាឲ្យគេចាប់ខ្លួនបានអញ្ចឹងណាអើកន្លែងនេះបងប្អូនពេលនិយាយទៅវាអាចមានអារម្មណ៍ថាបងប្អូនថាខ្ញុំនិយាយតាមឯកសារវត្តសាសខ្ញុំមិនហ៊ានកន្លែងទេបងប្អូនណាកន្លែងហ្នឹងយើងទៅកន្លែងកន្លែងវត្តសាសអត់បានទេនៅពេលដែលគេចាប់ខ្លួនបានហើយអឺបន្ទាប់មកអរជូនបាននាំយកសាច់កនយកមកថ្វាយព្រះយុរាជាក៏ប៉ុន្តែអរជូនគិតថាបើក្នុងករណីយកគាត់មកទាំងរស់ថ្ងៃណាមួយអឺស្ដេចដែលជាក្មួយនឹងលើកលែងទោសដូច្នេះហើយអរជូនខ្លាចមានទោសអញ្ចឹងហើយផ្លូវមានតែមួយគឺចាប់កាត់ក្បាលកាត់ក្បាលស្ដេចកននឹងព្រះនាងថាឡែងដាក់នឹងជាលហើយរែកមកថ្វាយព្រះយុរាជាពេលហ្នឹងប្របាទអង្គចន្ទរាជាបានយកអឺក្បាលរបស់ស្ដេចកននឹងនាងផាឡៃយកមកដោតនៅមុខអឺនគរដើម្បីទុកជាគំរូមួយកុំឲ្យមានការងើបបះបោពីអឺពួករាជសាមញ្ញនឹងទៀតអានេះវាជាគំរូមួយបងប្អូនបានមើលថាពេលដែលមើលឃើញការស្លាប់របស់ស្ដេចកនហើយកុំឲ្យមានណាហ៊ានងើបបះបោអីចឹងហ្នឹងគឺជារឿងមួយដែលបងប្អូនគិតពិចារណាខ្លួនឯងចាប់ពីពេលនោះមកប្របាទអង្គចន្ទរាជាបានតែងតាំងអរជូនដែលជាច្បាយស្រុកនៅក្នុងរាជរបស់ស្ដេចកននឹងឲ្យទៅជាអុកញ៉ាអរជូនបន្ថែមពាក្យពីក្រោយមួយទៀតអុកញ៉ាអរជូនចាប់បានចឹងបងប្អូនដែលខ្ញុំនិយាយក្នុងវត្តសាសមុនខ្ញុំថាពាក្យអុកញ៉ាវាចាប់មាននឹងពេលឡើងមកអុកញ៉ាតាមពិតតំណែងជាមន្ត្រីរាជការប៉ុន្តែឥឡូវនេះអុកញ៉ាទៅជាអ្នករស់ស៊ីអញ្ចឹងទៅកាលពីមុនគេកាហបដីសថីទេបងប្អូនចាប់ពីពេលនោះមកយើងមើលឃើញថាព្រះអង្គបានមិនយាងទៅគង់នៅរាជធានីចក្រភពទេព្រះអង្គបានយាងមកទីនេះនៅទីនេះបងប្អូនណាកំពែងដែលខ្ញុំកំពុងឈរនេះមានន័យថាជាកំពែងរបស់ប្រទេសលង្វែកហើយព្រះអង្គបានយាងមកទីនេះហើយបានបញ្ជាឲ្យគេកសាងទីក្រុងលង្វែកនៅក្នុងឆ្នាំ1527ដល់ឆ្នាំ1529ព្រះអង្គបានកសាងរាជធានីលង្វែករួចរាល់នេះបងប្អូនណាមានជីកគូទឹកខាងក្រៅមានលើកកំពែងដីមានដាំឫស្សីដាំឫស្សី160ម៉ែត្រគឺព័ទ្ធជុំវិញទាំង3ជ្រុងជ្រុងមួយទៀតយកតលេសាបគឺជារបងការពារបងប្អូនជីទៅនោះនឹងមានដៃតលេសាបមួយហើយដូច្នេះហើយប្រទេសលង្វែកមាន3ជ្រុងទេមានតែជើងត្បូងហើយនឹងខាងលិចខាងកើតយើងយកតលេសាបធ្វើជារបងការពារហេតុអីបានជាព្រះអង្គត្រូវធ្វើអញ្ចឹងជាបបហេតុទី1ព្រះអង្គគិតថាបើសិនជាមិនធ្វើប្រទេសនៅកន្លែងហ្នឹងដាំឫស្សីណែនប៉េះទេបងប្អូនណាថ្ងៃណាមួយសៀមនឹងវាយលុកឯព្រោះព្រះអង្គដឹងពីព្រោះប្របាទអង្គចន្ទរាជាព្រះអង្គបានភៀសខ្លួនមកពីប្រទេសសៀមនៅក្រោយមកនៅក្នុងឆ្នាំ1530ប្របាទចក្រពត្តិដែលជាស្ដេចសៀមបានបង្គាប់បញ្ជាឲ្យប្របាទអង្គចន្ទរាជាលើកសួយសាហកម្មឲ្យខ្លួនកន្លែងនេះបងប្អូនណាវាចូលដល់សង្គ្រាមរវាងសៀមជាមួយនឹងប្របាទអង្គចន្ទទៀតដោយសារខ្មែរយើងពេលនោះកសាងរាជធានីហើយប្របាទអង្គចន្ទរាជាខ្លួនឯងព្រះអង្គមិនព្រមចំណោះសៀមសង្គ្រាមខ្មែរសៀមបានកើតឡើងក្នុងឆ្នាំ1537សៀមបានលើកទ័ពចូលមកក្នុងខេត្តយសោធបុរៈដែលជាតំបន់អង្គររបស់យើងពេលនោះប្របាទអង្គចន្ទរាជាបានលើកកងទ័ពយកទៅទប់ទល់ដល់តំបន់សៀមរាបហ្នឹងវាយសៀមរត់ខ្ចាត់ខ្ចាយរហូតដល់រាបដល់ដីហ្នឹងបានយើងដូរឈ្មោះខេត្តនោះឲ្យទៅជាខេត្តសៀមរាបសៀមរាបដល់បច្ចុប្បន្នហ្នឹងប្របាទអង្គចន្ទរាជាព្រះអង្គមិនត្រឹមតែកសាងរាជធានីនៅកន្លែងនេះទេព្រះអង្គបានយាងទៅកសាងព្រះពុទ្ធរូបជាច្រើនតម្កល់នៅតាមថែវនៃប្រាសាទអង្គរវត្តរួចហើយព្រះអង្គបានយាងបង្ហោះទៅរាជធានីមហន្តរបរវត្តនៅលើភ្នំកលែនបានកសាងព្រះអង្គធំមួយអង្គទៀតនៅខាងលើនោះមានប៉ុណ្្នឹងបងប្អូនណាអឺខ្ញុំសិក្សាអំពីប្រវត្តិសាស្ត្រដើម្បីឲ្យបងប្អូនបានស្ដាប់ពីព្រោះប្រវត្តិសាស្ត្រពេលខ្លះវាមានបច្ចេកញបញ្ចូលថែមថយពីព្រោះអ្នកនិពន្ធប្រវត្តិសាស្ត្រវាក៏មានដោយបងប្អូនតែគិតថាអ្នកឆ្នះសេប្រវត្តិសាស្ត្រអញ្ចឹងដូច្នេះប្រវត្តិសាស្ត្រពេលខ្លះវាមិនមានពិតទាំងអស់ទេតែពេលស្ដាប់ប្រវត្តិសាស្ត្រក៏វាមិនកលៃទាំងអស់ដែរ
តែរឿងដែលយើងពិតប្រកបនោះគឺយើងកំពុងតែឈរលើកំពែងដីនៃប្រទេសលង្វែកនេះគឺជារឿងពិតប្រកបហើយបរិវេណខាងឆ្វេងដៃខ្ញុំនេះគឺជារាជធានីលង្វែកហើយក៏ប៉ុន្តែរាជវាំងនៅកន្លែងណាក៏យើងមិនបានសិក្សារកឃើញដែរដោយសារតែវាមិនមានសល់ស្លាកស្នាមអីទេវាឃើញតែផ្ទះប្រជាពលរដ្ឋវាឃើញតែផ្ទះលង្វែកវាឃើញតែអរិញតែផ្ទះថ្មធំធំដូច្នេះហើយរាជវាំងដែលសាងពីឈើនោះហើយត្រូវបានវាយខ្ទេចខ្ទីដោយពួកសៀមទៀតនោះក៏វាបាក់បែកខូចខាតទៅអស់ហើយដូច្នេះហើយឥឡូវខ្ញុំសូមបញ្ចប់វីដេអូតាក់ទងទៅនឹងការកសាងអាប្រទេសលង្វែកដោយប្របាទអង្គចន្ទរាជាតែប៉ុណ្ណឹងហើយវីដេអូទី2ខ្ញុំនឹងនិយាយអំពីការបែកបាក់ទីក្រុងលង្វែកវិញតោះឥឡូវបងប្អូនយើងសូមបញ្ចប់វីដេអូតែប៉ុណ្ណេះសូមអរគុណដល់បងប្អូនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់តោះទៅក្រុមវិញបាទបងប្អូនបន្ទាប់ពីការស្ដាប់ការអធិប្បាយអំពីការកសាងមន្ទីរលង្វែកនិងការបូជាជីវិតរបស់មេតបឃ្លាំងមើងហើយឥឡូវយើងបន្តចេញទៅខាងក្រៅមន្ទីរលង្វែកតែម្ដងដើម្បីទៅដឹងពីរឿងរ៉ាវនៃការបាក់បែកមន្ទីរលង្វែកហើយតាមសកលសិក្សាស្រាវជ្រាវក៏ដូចជាក្នុងប្រវត្តិសាស្ត្របានបង្ហាញថាមានសង្ឃសៀម2អង្គដែលលួចស្លងកំភ្លើងហើយដោយសារមូលហេតុនេះហើយដែលធ្វើឲ្យមានការបាក់បែកបន្ទីលង្វែកធ្វើឲ្យសៀមវាយចូលបានឥឡូវដំណើររឿងយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបងប្អូនបាទបងប្អូនបន្ទាប់ពីវីដេអូទី1ដែលខ្ញុំបានថាអធិប្បាយតាក់ទងទៅនឹងការកសាងបន្ទីលង្វែកហើយបបហេតុដែលការកសាងនេះគឺដើម្បីអីគឺដើម្បីទី1ការពៀរខ្លួនពីកងទ័ពសៀមដែលឈ្លានពាននៅក្នុងពេលអនាគតមួយមានន័យថាព្រះអង្គគិតថានៅពេលដែលព្រះអង្គចាប់ផ្ដើមបានអំណាចមកដៃហើយថ្ងៃណាមួយសៀមច្បាស់ជាវាយលុកចូលប្រទេសខ្មែរដូច្នេះហើយទើបប្រទេសលង្វែកដែលកសាងនេះនៅខាងនេះដៃខ្ញុំបងប្អូនហើយផ្លូវនេះក៏ជាផ្លូវបុរាណបងប្អូនណាទើបការកសាងប្រទេសលង្វែកហ្នឹងមានដាំរុស្សីចំនួន160ម៉ែត្រមានន័យថាបច្ចាមិត្តវាយចូលគឺប្រាកដក្នុងការវាយចូលវាយចូលផុតព្រៃអស័យហើយឆ្លងគូទឹកមួយទៀតអាយគូទឹកសម័យមានសង្គ្រាមអាចដាក់កពើបងប្អូនណាដូច្នេះទើបយើងមើលឃើញថាបន្ទាយនេះគឺជាបន្ទាយដ៏រឹងមាំមួយហើយឥឡូវកន្លែងខ្ញុំគឺជាអតីតផ្លូវបុរាណដែលអាចផ្លូវនេះតភ្ជាប់ចូលទៅទីក្រុងតែម្ដងហើយកន្លែងដែលខ្ញុំឈរនេះក៏ជាកន្លែងដែលដាំអាស្រ័យដែរបងប្អូនក៏ប៉ុន្តែដោយសារតែអាស្រ័យវាពីយទៅហើយហើយអាបុកប្រហែលដែលអាស្រ័យពីយហ្នឹងយើងនឹងអធិប្បាយបន្តទៀតយើងនិយាយបដើដើបដើយើងគិតថាវាអាលេអាលុំអស់មកតែជារឿងគេបាចប្រាក់ដួងចូលឬក៏អីអីហ្នឹងអាហ្នឹងបងប្អូននៅមានការពិចារណាគ្រប់គ្នាហើយមិនទាន់យល់ថាអាហ្នឹងជាផ្លូវការទេអ្នកខ្លះតែមានសំណួរសួរមកខ្ញុំថាបងតើប្រទេសលង្វែកវាបែកបាក់ដោយសារតែការកាប់ព្រៃអាស្រ័យហ្នឹងឬក៏វាយ៉ាងម៉េចឥឡូវយើងនឹងបន្តធ្វើការអធិប្បាយនៅក្នុងរឿងប្រវត្តិសាស្ត្រខ្មែរតទៅទៀតក៏ប៉ុន្តែមុននឹងយើងធ្វើអធិប្បាយហ្នឹងក៏យើងសូមអធិស្ឋានអភ័យទោសពីសំណាក់បងប្អូនទាំងអស់ដែលបានសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរឬក៏រៀមច្បងដែលបានសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរបើក្នុងករណីខ្ញុំអធិប្បាយទៅហើយមានការខុសឆ្គងដោយប្រការណាមួយឬក៏ខ្វះដោយឯកសារយោងណាមួយសូមមេត្តាអធិស្ឋានដល់ខ្ញុំសម្រាប់អ្នកដែលមានខុសបងប្អូនកន្លែងដែលខ្ញុំឈរនេះគឺជាកន្លែងដែលកងទ័ពសៀមពាត់បន្ទាយលង្វែករយៈពេលជិត1ឆ្នាំនេះបងប្អូនកន្លែងហ្នឹងបងប្អូនវាមកអមល្អណូមកអមក្អោបបងប្អូនហើយបន្តទៅរឿងទៀតកន្លែងដែលយើងកំពុងតែឈរធ្វើអធិប្បាយនេះគឺជាកន្លែងដែលកងទ័ពសៀមដាក់កងទ័ពពាត់បន្ទាយមាន3ជ្រុងជើងខាងនិងខាងចំណែកខាងកើតពាត់អត់បានទេដោយសារវាមានដៃទលេសាបមួយតើមានមូលហេតុអ្វីខ្លះដែលធ្វើឲ្យបន្ទាយលង្វែកបែកយើងបាននិយាយអំពីវីដេអូទី1ហ្នឹងតាក់ទងទៅនឹងការកសាងបន្ទាយលង្វែកនៅក្នុងឆ្នាំ1527ដល់1529ហើយបបផែននៃការកសាងគឺដើម្បីការពារអំពីពួកសៀមវាយលុកអាហ្នឹងយើងនិយាយថាយើងបានរៀបរាប់រួចមកហើយហើយមានការចូលរួមអំពីតាឃ្លាំងមឿងដែរដែលលោតបូជាខ្លួនទៅដើម្បីជួយអីវាយទម្លុះកងទ័ពស្ដេចកនចេញអំពីការឡោមព័ទ្ធនៅក្នុងបន្ទាយពោធិ៍សាត់ណា
ឥឡូវនេះយើងមកសិក្សាឡើងវិញតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរតាក់ទងទៅនឹងការបែកបាក់បន្ទាយលង្វែកមានមូលហេតុអ្វីខ្លះដែលធ្វើឲ្យលង្វែកបែកបងប្អូនតែងតែសិក្សាទៅចំអារឿងថាបាញ់គ្រាប់ប្រាក់ដួងបាយប្រាក់ចូលគុំអាស័យធ្វើឲ្យប្រជាពលរដ្ឋយើងកាប់ដើមអាស័យទៅហើយបន្ទាប់មកហើយបានបន្ទាយលង្វែកយើងបែកក៏ប៉ុន្តែបើស៊ីជ្រៅទៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងតាក់ទងទៅនឹងរឿងរ៉ាវដែលបានកើតឡើងក្នុងសម័យពេលដែលបាទប្របាទបរមរាមាទី1ព្រះអង្គសោយទីមង្គតទៅអំណាចទៅធ្លាក់ទៅលើប្របាទសថាទី1ព្រះសថាទី1ព្រះអង្គបានដើរនយោបាយខុសហេតុអីបានយើងថាដើរនយោបាយខុសរឿងដែលយើងលើកយកមកនិយាយនេះយើងមិនមានកលាច់កលៃប្រវត្តិសាស្ត្រទេយើងគ្រាន់តែនិយាយអំពីការពិតក្នុងប្រវត្តិសាស្ត្រមួយដែលធ្វើឲ្យបន្ទាយលង្វែកបែកព្រះអង្គបានធ្វើនយោបាយខុសតាក់ទងទៅនឹងការផ្ទេររាជអំណាចប្របាទសថាទី1ព្រះអង្គបានធ្វើនយោបាយខុសកលែងហ្នឹងបងប្អូនតែសម្រាប់ការសិក្សាស្រាវជ្រាវយើងមិនដាក់បន្ទុកឋានៈខុសណាត្រូវទេគាត់ឲ្យបងប្អូនពិចារណាទៅថាពេលដែលខ្ញុំមកអធិប្បាយនេះហើយវាសំហេតុសំផលដែរឬទេដែលធ្វើឲ្យបន្ទាយលង្វែកបែកដែលធ្វើឲ្យសត្រូវផ្ទៃក្នុងចាប់ផ្ដើមហែកហួរស្រុកខ្មែរយើងដែលធ្វើឲ្យសត្រូវក្បែរខាងលូកដៃមកទន្ទានខ្មែរយើងព្រះសថាទី1ព្រះអង្គមិនទាន់សោយទីបង្គត់ទេព្រះអង្គទើបតែមានបុជន47ប្រសាទេព្រះអង្គបានផ្ទេរអំណាចឲ្យប្របាទជ័យយថាទី1ដែលជារាជបុត្រនៅមានបុជន11ប្រសាឡើងគ្រប់គ្រងអំណាចឡើងសោយរាជបន្តពីព្រះអង្គរួចហើយព្រះអង្គចុះទៅធ្វើជាអភយុរាជជាអ្នកដែលមើលការខុសត្រូវលើព្រះមហាក្សត្រចំណែកពញាតុនដែលជារាជបុត្រទី2ព្រះអង្គបានតែងតាំងឲ្យទៅជាអបរាជនេះគឺជាកំហុសនយោបាយដោយសារឯងព្រះអង្គគិតថាពេលព្រះអង្គសោយទីបង្គត់ទៅខ្លាចអំណាចនោះអត់បានទៅកូនណាមួយវាជាប្រតិភពរបស់ស្រីសុយោពណ៌ដែលជាអនុជរបស់ព្រះអង្គវាមានគេហៅថាប្រជាប្រតិភពខ្លាំងដូច្នេះហើយខ្លាចពេលដែលខ្លួនសោយទីបង្គត់ទៅខ្លាចព្រះអង្គសោយទីបង្គត់ទៅហើយអំណាចនោះវាមិនបានធ្លាក់ទៅលើដៃរាជបុត្ររបស់ព្រះអង្គទេព្រះអង្គធ្វើពិធីផ្ទេរអំណាចពេលព្រះអង្គនៅមានបុជននៅឡើយចំណុចកន្លែងនេះយើងមើលឃើញថាវិបត្តិនយោបាយបានកើតឡើងនៅពេលដែលចាប់ផ្ដើមផ្ទេរអំណាចមកឲ្យរាជបុត្រដែលមានបុជនតែ11ប្រសាកិច្ចការស្រុកទេសត្រូវព្រះអង្គជាអ្នកដឹកនាំទើបធ្វើឲ្យក្រុមរបស់ព្រះសីសុយោពណ៌ដែលជាមហាអបរាជមិនសប្បាយចិត្តកន្លែងនេះបងប្អូនខ្ញុំបញ្ជាក់បាញ់រំលឹកបងប្អូនសារទៀតចំណុចដែលព្រះអង្គផ្ទេរអំណាចឲ្យរាជបុត្រដែលមានបុជន11ប្រសាធ្វើឲ្យស្រុកខ្មែរយើងមិនសប្បាយចិត្តអាទីទី1សុខខ្មែរយើងមិនសប្បាយចិត្តទី2ក្រុមរបស់មហាអបរាជមិនសប្បាយចិត្តដែលកើតឲ្យមានវិបត្តិនយោបាយពេលហ្នឹងស្ដេចនរេនសូដែលជាស្ដេចថ្មីរបស់សៀមឡើងសោយរាជភិមវាយលុកចូលទីក្រុងលង្វែកយើងតែម្ដងទន្ទឹមពេលដែលចាប់ផ្ដើមវាយលុកចូលទីក្រុងលង្វែកយើងយើងមើលឃើញថាវិបត្តិនយោបាយកើតឡើងដោយសារអីប្រចាំគ្នាបងប្អូនណាដល់ពេលអញ្ចឹងទៅក្រុមខាងព្រះសុយោពមិនចង់ច្បាំងចំណែកក្រុមខាងព្រះមហាក្សត្រចេះតែទប់ទល់ច្បាំងទៅណាអានឹងវាកើតអីកើតពីការមិនពេញចិត្តមិនសប្បាយចិត្តពីព្រោះអីទើបតែបុជន11ប្រសាឲ្យឡើងសោយរាជតើកិច្ចការស្រុកទេសឯណាវាធ្វើទៅកើតនេះនេះដែលវាកើតឲ្យមានវិបត្តិនយោបាយនៅក្នុងសម័យកាលនោះរួចហើយបងប្អូនមិនអាចសម្លឹងមើលអំពីវិបត្តិនយោបាយបងប្អូនសម្លឹងមើលឃើញតែមួយជុំថាលង្វែកបែកវាមកពីអញ្ចេះវាមកពីអញ្ចោះទី1នៅពេលដែលគេដឹងថាព្រះមហាក្សត្រ2អង្គមិនត្រូវគ្នាហើយចាប់ដើមសត្រូវផ្ទៃក្នុងវាឲ្យដៃអាសត្រូវក្បែរខាងវាចាប់ដើមវាយលុកចូលនរិនសូបានពាត់ទីក្រុងលង្វែករយៈពេល1ឆ្នាំពេញទន្ទឹមពេលដែលពាត់ទីក្រុងលង្វែកទៅមានពាក្យចារអារាមថាព្រះសថាទី1ជាព្រះមហាក្សត្រដែលមានចំនួនងប់ងល់ព្រះអង្គបានចាញ់បោកសង់2អង្គបងប្អូនស្ដាប់កន្លែងនេះពិចារណាដោយខ្លួនឯងតើមូលហេតុនៃការបែកប្រទេសលង្វែកវាកើតឡើងដោយសារអីខ្លះកត្តារួមផ្សំរយទី1ចំនួនរបស់ព្រះសថាឲ្យសង់2អង្គមកគង់នៅក្នុងវត្តលែងកែងហ្នឹងហើយបន្ទាប់មកហើយគេថាសង់ទាំងពីរហ្នឹងលួចស្លង់កំភ្លើងគេថាសង់ទាំងពីរហ្នឹងនៅពេលដែលពេលយកស្កាត់ចឹងទៅសង់នឹងលួចស្លង់កំភ្លើងធំដើម្បីកុំឲ្យបាញ់កើតអានឹងទី1ទី2សង់2អង្គនាំគ្នាធ្វើអំពើសង់មួយអង្គធ្វើអំពើសង់មួយអង្គទៀតដោះអំពើសង់មួយអង្គជាអ្នកធ្វើអំពើប្រពន្ធធ្វើអំពើមហេសីរបស់ព្រះសថាទី1ហើយសង់មួយអង្គទៀតជាអ្នកដោះអំពើអញ្ចឹងទៅចាំបាច់សង់ទាំងពីរនឹងត្រូវតែនៅក្នុងវាំងបានដោយសារឲ្យមួយអ្នកធ្វើមួយអ្នកដោះប៉ុន្តែអ្នកធ្វើអត់ដឹងទេដឹងតែអ្នកដោះ
ណាបន្ទាប់មកហើយនៅពេលដែលយប់ចូលមកដល់ចឹងសង់ទីនោះលួចស្លង់កំភ្លើងណាបបប្រហែតប៉ុណ្ណឹងបងប្អូនណាខ្ញុំចេះពិចារណាក្នុងប្រវត្តិសាស្ត្រវាមិនគួរសោះហេតុអីបានជាកងទ័ពយើងមានរាប់រយរាប់ម៉ឺននាក់បណ្ដោយឲ្យលោកពីរអង្គមកលួចស្លង់កំភ្លើងដោយថ្នាក់បាញ់មិនកើតអានោះទី1ទី2នៅពេលដែលនរេនសូពាត់ចិត្តមួយឆ្នាំទៅវាយមិនបែកដកថយទៅវិញបាចប្រាក់ដួងចូលក្នុងគុំវស្សីដោយសារតែការឡោមព័ទ្ធប្រទាយលង្វែកយើងជាប់ចិត្តមួយឆ្នាំហើយប្រជាជនកើតទូរភាពភាពក្រៃក្រោះនេះបងប្អូនណាអាស័យវាក្រាស់ណែនប៉េះចឹងកងទ័ពសៀមវាវាយអត់ចូលបានណាដូច្នេះហើយពេលដកទ័ពទៅវិញហ្នឹងបោះប្រាក់ដួងបាចប្រាក់ដួងចូលពេញហ្នឹងទៅដល់បើមិនចឹងនេះច្រកប្រាក់ដួងចូលក្នុងអាកណ្ដុងកំភ្លើងធំបាញ់ភឹកមកខ្ទាតមកពេញប្រៃអាស័យទាំងអស់រួចហើយដកទ័ពទៅថយនៅប្រទាយពោធិ៍សាត់ពេលហ្នឹងបងប្អូនណាយើងមើលឃើញប្រៃអាស័យប៉ុណ្ណឹងណែនប៉េះទោះបីបាញ់ប្រាក់ដួងចូលប៉ុណ្ណឹងក៏អត់អាចវាយបែកដែរប្រទាយលង្វែកដោយសារអាស័យណែនប៉េះបងប្អូនមើលហើយរត់មកបាត់ធ្លុះឆ្កែរត់មកធ្លុះផងណាកុំថាឡើយតម្រៃតែមិនចូលមិនធ្វើផងតែឥឡូវដែលខ្ញុំមកថតគុំអាស័យដែលនៅសល់កណ្ដាលវាខ្សែតាមគុំនោះដោយសារប្រជាពលរដ្ឋគេកាប់ឆ្កាយកទៅធ្វើអាស្រែចម្ការអស់ហើយបងប្អូនមើលស្ថានភាពព្រៃអាស័យណែនប៉េះប៉ុណ្ណាចឹងនៅពេលដែលបាចប្រាក់ដួងចូលទៅហើយនឹងគេដកទ័ពថយអស់ទៅប្រជាជនយើងក្របងប្អូនទៅបានគេពាត់មួយឆ្នាំហើយអត់អីស៊ីលហេមលហាមដូច្នេះហើយក៏នាំគ្នាមកមិនដំបូងមិនទាន់កាប់ឆ្កាទេមករើសថាប្រាក់ដួងដែលវាជុះក្បែរក្បែរគុំអាស័យនឹងណាដល់ពេលអស់ដល់ពេលហ្នឹងទៅអស់ដល់ពេលអាគៀនវានៅខាងក្នុងដល់ណាកងក្នុងវាត្រូវធ្វើម៉េចມັນកាប់ມັນកាប់ឆ្កាដល់ពេលអញ្ចឹងទៅព្រះសុយោពណ៌ដែលជាមហាអបរាជនឹងចេញច្បាប់មួយដោយសារតែហាមឃាត់ប្រជាជនមិនស្ដាប់អញ្ចឹងហើយបងប្អូនកាប់កាប់ទៅតែបងប្អូនកាប់ឲ្យដាំវិញផងដាំមិនណាតន់បងប្អូនអាគុំអាស័យដាប់អាកាប់ឲ្យដោតឲ្យដោតទៅវិញដោតទៅវិញក៏វាដោតអត់តន់ដែរអញ្ចឹងបងប្អូនណាពេលហ្នឹងព្រះសថាទី1ជាមួយនឹងព្រះបាទជ័យយថាទី1ជាតន់ចាប់ដើមភៀសខ្លួនទៅនៅព្រំដែនលាវទុកកិច្ចការនគរនឹងឲ្យស្រីសុយោពណ៌ជាអ្នកគ្រប់គ្រងវិញអើយើងមកមកជុំគុំអាស័យមើលអេដមីនឲ្យបងប្អូនដកដង្ហើមតិចសិនកាប់ហ្នឹងបងប្អូននេះកាប់យកប្រាក់ដួងនេះឃើញទេអេដមីនឃើញអត់ឃើញទេដល់ពេលវាងាប់ខ្ទេចខ្ទីចាំទៅសួរថាចេញច្បាប់មកថាឥឡូវបងប្អូនណាបើសិនថាខាត់មិនស្ញះទេបងប្អូនកាប់ទៅតែកាប់ហើយកុំភ្លេចដាក់ផងឲ្យវាដុះណាហ្នឹងហើយព្រោះអីអាហ្នឹងវាជាកំពែងការពាររាជវាំងយើងយើងប្រាប់បងប្អូនយើងថាកុំកុំនាំគ្នាកាប់បំផ្លាញព្រៃឈើយើងប្រាប់ថាបងប្អូនណាកុំនាំគ្នាកាប់បំផ្លាញប្រាសាទព្រោះប្រាសាទហ្នឹងវាជាមរតកដូនតាវាជាគ្រឹះវប្បធម៌បងប្អូនដល់ពេលវាក្រវាអត់អីស៊ីវាមានតែស្ដាប់ឯណាអញ្ចឹងមើលគ្នាហ្នឹងដល់ពេលវាអត់អីស៊ីវាក្រដល់ពេលអាប្រាក់ដួងវានៅពេញដាគុំអាស័យហ្នឹងវាតែដល់គិតរឿងស្រុកទេសនេះចម្រើនឬក៏សង្គ្រាមអីគិតធ្វើម៉េចបានស៊ីដូច្នេះមានតែកាប់បំផ្លាញអញ្ចឹងដោយគ្រឿងអញ្ចឹងប្រាប់ថាអានឹងគ្រឹះវប្បធម៌កុំកោះកុំកាយកុំយកទៅលួចចាញ់បោកសៀមទេសៀមតាមកាពិតវាអារឿងតម្លៃក្បាលអ្នកតាក្បាលអីវាគ្មានអីទេបងប្អូនប៉ុន្តែវាចេតនាមួយវាចង់ឲ្យយើងកោះបំផ្លាញយកទៅលួចឲ្យវាវាអត់មានសារៈសំខាន់អីទេរបស់ហ្នឹងណាពីព្រោះជាថ្មហ្នឹងណាដល់ពេលអញ្ចឹងវាឲ្យតម្លៃវាឲ្យតម្លៃកាលណាវាឲ្យតម្លៃយើងត្រូវបំផ្លាញនេះជាចេតនារបស់គេគេចង់ឲ្យយើងបំផ្លាញគ្រឹះវប្បធម៌របស់ខ្លួនឯងយេបងប្អូនណាប្រជាណាមែនទែននៅពេលដែលគេចង់ឲ្យយើងកាប់បំផ្លាញព្រៃអាស័យគេមិនដឹងធ្វើម៉េចទិញក្បាលយើងបានទិញទឹកចិត្តយើងបានគេយកប្រាក់មកបាចចោលអញ្ចឹងទៅហើយដល់យើងហេនៅលុយពេញហ្នឹងអាកាប់អានាំអ្នកកាប់ហ៎ហ៎ល្បិចរបស់គេបងប្អូនណាហើយដល់ពេលមហាអបរាជខាត់មកស្ដាប់អាពិធីមានតែមួយមិនចាប់ដាក់គុកដាក់ច្បាប់មិនស្រុកវាក្រគេពាត់ជាប់ដោយអត់អីស៊ីនោះអញ្ចឹងហើយមានតែផ្លូវមួយកាប់កាប់ទៅតែដាំវិញផងចុងក្រោយទៅបងប្អូននៅពេលដែលកងទ័ពរបស់នរេនសូរួមរួមគ្នាមកពីអយុធ្យាមកកងទៀតរួមគ្នាមួយកងទ័ពមួយដែលដកថយហ្នឹងបានវាយលុកចូលមកសាធិបងប្អូនទីកន្លែងនេះហ៎បងប្អូនណាដែលសល់គុំអាស័យខ្លះៗនេះជាទីកន្លែងរបស់កងទ័ពសៀម
នេះវាល្បឹងហីបងប្អូនហើយទីហោឲ្យមើលនោះប៉ុនប៉ុណ្ណឹងជាន់ព្រោះបងប្អូននេះនេះហេមានអីទៀតកាប់ខ្ទេចហ្នឹងហើយបើនៅគុំអញ្ចឹងបុកអីក៏មិនចូលទេឃើញទេដល់ពេលកាប់ខ្ទេចខ្ទីអញ្ចឹងទៅតម្រៃជាន់សេះរត់ទៅលើបានឃើញទេនេះវាជាដែលធ្វើឲ្យអាលងវែងបែករឿងហ្នឹងដែរប៉ុន្តែយើងមិនត្រូវដាក់បន្ទុកថាបតីលងវែងបែកដោយសារតែរឿងកាប់គុំអាស័យឬក៏កាប់អាស័យយកប្រាក់ដួងទេគុំដាក់បន្ទុកទៅលើប្រជាពលរដ្ឋកន្លែងហ្នឹងពីព្រោះប្រជាពលរដ្ឋក្រប្រជាពលរដ្ឋអត់ឃ្លានសង្គ្រាមកើតឡើងរ៉ាំរ៉ៃទូរភិកភាពកើតឡើងដូច្នេះហើយមនុស្សត្រូវតែសម្លាប់ខ្លួនហើយដើម្បីរស់អាហ្នឹងខ្ញុំនិយាយហ្នឹងបងប្អូនយល់អត់សម្លាប់ខ្លួនដើម្បីរស់គឺត្រូវតែកាប់ឆ្កាយកលុយហ្នឹងទៅទិញរបស់ហូបអញ្ចឹងណាប៉ុន្តែភ្លេចគិតថាកាប់ទៅហើយវាលាយអាទីក្រុងឯងណាដល់ពេលវាលវឹងទៅកងទ័ពគេចូលរបស់នេះកន្លែងដែលយើងកំពុងឈរនេះជាទីកន្លែងដែលកងទ័ពសៀមពាត់នៅពីច្រកខាងលិចណាបងប្អូនវាយទម្លុះទ្វារក៏ប៉ុន្តែដោយសារអត់ធ្លុះទ្វារព្រះសុយោពណ៌ខ្លួនឯងដោយសារតែព្រះមហាក្សត្រជ័យយថាទី1ព្រះពញាតុនជាមួយព្រះសថាទី1ភៀសខ្លួនទៅលាវអស់ហើយព្រះអង្គនឹកឃើញថាបើសិនជាមិនបើកទ្វារបន្ទាយទេច្បាស់ជាមានគ្រោះថ្នាក់ច្បាស់ជាផ្លោងគ្រាប់ទៅវាខ្ទេចខ្ទីបន្ទាយដូច្នេះព្រះអង្គបានសម្រេចចិត្តបើកទ្វារខាងលិចនេះដើម្បីស្វាគមន៍ព្រះនរេនសូកន្លែងនេះនៅក្នុងឯកសារពងសាវតារខ្មែរបានសរសេរថាព្រះសុយោពណ៌បានចេញមកខាងក្រៅនៅជួបគ្នានៅមាត់ទ្វាររួចហើយចាប់ដៃស្វាគមន៍ជាមួយចៅនរេនសូរួចហើយបាននិយាយពាក្យមួយឃ្លាពាក្យនោះខ្ញុំចាំដល់សប្តាហ៍ថ្ងៃដែលខ្ញុំអានឯកសារវត្តសានៅកាលដែលបងវាយចូលបន្ទាយបងអូនបានត្រឹមតែមាត់ទ្វារបន្ទាយមិនបានដល់ក្នុងបន្ទាយទេតែបងអូនវិញបានវាយចូលបងដល់ក្នុងបន្ទាយរបស់បងតែម្ដងពេលនោះនរេនសូបាននិយាយថាខ្ញុំសូមយាងម្ចាស់បងទៅអយុធ្យានៅជាមួយខ្ញុំទៅរួចហើយខ្ញុំសូមស្នើយកព្រះគោព្រះកែវដែលជាព្រះស័ក្តិសិទ្ធិនៅក្នុងបរមរាជវាំងហ្នឹងណាសូមយកទៅស្រុកខ្ញុំដែរកន្លែងហ្នឹងបងប្អូនគាត់ឲ្យលឺយកបកោកែវទៅសូមយកពណ៌ធ្លាក់ស្លាមគ្រុកដោយសារអីវត្ថុមានតម្លៃទាំងអស់កំពីសត្រាស្លឹករឹតទាំងអស់ដាក់នៅក្នុងពោះគោទាំងអស់នៅក្នុងសម័យកាលនៃការធ្វើសង្គ្រាមគេចាប់ដាំស្លង់ពោះគោស្លង់ពោះគោឲ្យប្រហោងទៅបន្ទាប់មកឲ្យគេយកកំពីសត្រាស្លឹករឹតយកទៅទុកក្នុងនោះឲ្យគេបិទវាឲ្យជិតឡើងវិញណាបើសិនជាក្នុងករណីមិនមានអបរាជក្បត់ឬមិនមានមេតបណាមួយក្បត់ទេក៏សៀមមិនអាចនាំយកប្រគោបកែវទៅស្រុកគេបានដែរខ្ញុំសូមសម្រាយរឿងប្រគោបកែវប្រគោបកែវមិនមែនជារឿងពិតទេបងប្អូនប្រគោបកែវជារឿងនិពន្ធតាមការពិតឯកសារយោងរបស់លោកត្រងងារបានសរសេរថាព្រះគោព្រះកែវគឺជាព្រះបងព្រះប្អូនបងប្អូនបញ្ជាក់ឲ្យច្បាស់មែនទែនណាព្រះគោព្រះកែវមិនមែនជារឿងដែលកើតឡើងពិតទេជារឿងនិពន្ធរបស់អ្នកនិពន្ធអ្នកនិពន្ធអនាមិកអ្នកនិពន្ធអាចជាជនជាតិសៀមឬអ្នកនិពន្ធអាចជាជនជាតិខ្មែរដែលចំណុះឲ្យសៀមហេតុអីបានខ្ញុំនិយាយអញ្ចឹងព្រះគោព្រះកែវគេសរសេរឡើងគឺដើម្បីអីបង្ខូចកិត្តិយសរបស់ខ្មែរទីមួយគឺចង់លើកតម្កើងថាសៀមគឺជាជាតិសាសន៍មួយដែលមានភាពជឿនលឿនផ្នែកឧស្សាហកម្មបានយើងនិយាយអញ្ចឹងដោយសារទីមួយគោរបស់ខ្មែរយើងទៅជុលជាមួយគោយន្តមានន័យថាពីក្នុងឆ្នាំ1595គឺសៀមអាចផលិតគ្រឿងយន្តបានដាក់ក្នុងពោះគោឲ្យមកជុលជាមួយគោខ្មែរកន្លែងហ្នឹងបងប្អូនពិចារណាមែនទែនរឿងនេះយើងសើចរកអ្នកនិពន្ធមិនឃើញទេយើងអត់ដឹងថាអ្នកណាជាអ្នកនិពន្ធទេគាត់តែនិយាយតតគ្នាមកតាមការពិតព្រះគោព្រះកែវនៅក្នុងសម័យព្រហ្មញ្ញសាសនាខ្មែរយើងគោរពគោនន្ទិមានន័យថាជាយានជំនិះរបស់ព្រះឥសូររូបព្រះគោនេះយើងមានទឹកតាំងរបស់យើងហើយគឺក្នុងប្រាសាទព្រះគោដែលមានរូបគោចម្លាក់នៅខាងមុខហើយបន្ទាប់មកខ្មែរយើងចេះតែមានជំនឿតតគ្នានៅពេលដែលយើងបោះបង់ជំនឿព្រហ្មញ្ញសាសនាចោលនឹងព្រហ្មញ្ញសាសនាយើងលែងគោរពហើយយើងនៅតែយករូបព្រះគោដែលស្ថិតនៅក្នុងប្រាសាទផ្សេងៗយកមកតម្កល់នៅកន្លែងហ្នឹងឬក៏យើងកសាងប្រាសាទព្រះគោមួយទុកនៅកន្លែងហ្នឹងហើយយើងមានកសាងប្រកែវមួយទៀតព្រះកែវនោះគឺជាព្រះកែវមរកតគឺជារូបព្រះពុទ្ធសាមណគោដមដែលកសាងអំពីព្រះកែវមរកតទេមិនមែនព្រះគោព្រះកែវជារឿងដែលបងប្អូនរវើរវែងនោះទេរឿងនេះជារឿងដែលគេនិពន្ធឡើងដើម្បីបង្ខូចកិត្តិយសខ្មែរ
សូមបងប្អូនពិចារណាឡើងវិញដោយសារអីមិនមានអ្នកសិក្សាប្រវត្តិសាស្ត្រណាមួយចេញមកអះអាងថារឿងប្រកបកៅជារឿងពិតទេអត់មានទេបងប្អូនដូច្នេះខ្ញុំហ៊ានអះអាងថារឿងប្រកបកៅជារឿងនិពន្ធឡើងបងប្អូនខ្ញុំសូមនិយាយអំពីរឿងប្រកបកៅបងប្អូនស្ដាប់ហើយបងប្អូនក៏បានដឹងដែរជាបុព្វហេតុដើម្បីឲ្យកើតគោបានគេត្រូវតែឲ្យម៉ែប្រកែវស្លាប់ហេតុអីគាត់ចង់ហូបស្វាយគាត់ឡើងលើដើមស្វាយដើម្បីឲ្យធ្លាក់មកបែកពោះស្លាប់បើក្នុងករណីគាត់កើតក៏ត្រូវស្លាប់ពីព្រោះអីពោះមនុស្សຕົកដោយគោផងមនុស្សផងដូច្នេះពេលកើតមកកើតមនុស្សវាត្រូវស្លាប់ដូច្នេះអ្នកនិពន្ធសរសេរថាគាត់ចង់ហូបស្វាយចិត្តគ្រប់ខែហើយគាត់ឡើងទៅលើដើមស្វាយនឹងគាត់ធ្លាក់ពីលើដើមស្វាយមកស្លាប់ទៅហេកើតក៏ងាប់បើអញ្ចឹងហើយមាននិពន្ធឲ្យឡើងទៅធ្លាក់ងាប់មកបងប្អូនណាអញ្ចឹងហើយគេចង់តម្កើងថាសៀមគឺជាជនជាតិមួយដែលមានភាពជឿនលឿនដូចខ្ញុំថាផ្នែកឧស្សាហកម្មណាសៀមអាចធ្វើម៉ាស៊ីនគោយន្តបានយកមកដាក់ក្នុងពោះគោឲ្យមកជុលជាមួយគោខ្មែរទៀតហើយខ្មែរយើងចេះទៅនាំនេះជឿពេញទឹកពេញដីយកទៅហ្នឹងហើយឥឡូវយើងមកកន្លងមកជុំទៀតកុំតន់ឆោនិយាយអស់ហើយរឿងដូច្នេះហើយយើងមើលឃើញថាការបែកបន្ទាយនឹងវេកវាមានបច្ច័យរួមផ្សំរបស់វាច្រើនយ៉ាងតាក់ទងទៅនឹងវិបត្តិនយោបាយបញ្ជាក់ឲ្យច្បាស់ថាកើតឡើងអំពីវិបត្តិនយោបាយនៅពេលដែលគេដឹងថាព្រះស្ថានទី1មិនទៅគ្នាឬក៏មិនស៊ីចង្វាក់គ្នាជាមួយនឹងសុខយោពណ៌ហើយសៀមចាប់ដើមវាយលុកចូលបងប្អូនម្នាក់ម្នាក់ដៃអោបដៃឈរមើលគេថាសំណើចំអកនៃព្រំលិខិតអោបដៃអញ្ចឹងឈរមើលអើទប់ទល់ស្ដាច់ក្មេងបងប្អូនណាចេញស្ថានទី1បច្ចុប្បន្ន11ភាសាពញាតុន6ភាសាធ្វើមេតបធ្វើជាអបរាជបងប្អូនពិចារណាមើលដល់ពេលអ្នកដែលមានប្រជាប្រិយភាពអាចឡើងស្នងរាជបានដែលជាអនុជរបស់ព្រះអង្គបែរជាគេមិនគិតគូរណាសោយោពណ៌ជាព្រះមហាក្សត្រមួយអង្គដែលមានប្រជាប្រិយភាពនៅក្នុងសម័យកាលនោះដូច្នេះហើយបព្វពួករបស់ព្រះស្រីសោយោពណ៌នឹងមានការអន់ចិត្តបងប្អូនអន់ចិត្តបងប្អូនពិចារណាមើលមួយខ្ញុំតើអន់ចិត្តឬអត់នៅពេលដែលគេលើកស្ដេចក្មេងបច្ចុប្បន្នមកដណ្ដប់ភាសាឲ្យសោយរាជរួចហើយ6ភាសាឲ្យធ្វើជាអបរាជរួចដល់មហាអបរាជនេះដែលមានគេហៅថាភាពល្បីល្បាញមានប្រជាប្រិយភាពបែរជាមិនបានឡើងសោយរាជនេះគឺជាកំហុសនយោបាយព្រះអង្គគិតថាបងប្អូនអញល្បីហើយថ្ងៃណាមួយពេលដែលអញសកុតទៅច្បាស់ជាគេលើកឲ្យបងប្អូនអញឡើងសោយរាជហើយមិនឲ្យកូនអញសោយរាជទេនិយាយពីអញមានន័យថាសម្រាប់ខ្ញុំទេបងប្អូនណាដូច្នេះព្រះអង្គត្រូវតែរៀបនយោបាយរបៀបអញ្ចឹងដល់ពេលរៀបអញ្ចឹងទៅវាខុសនឹងច្បាប់របស់បរមរាជវង្សហេមានន័យថាព្រះអង្គអត់ទាន់សកុតផងលើកកូនខ្លួនឯងឲ្យឡើងសោយរាជហើយធ្វើឲ្យវិបត្តិនយោបាយកើតឡើងវិបត្តិនយោបាយនេះវាជាពីសុខខ្មែរយើងទៅដល់សៀមមកបងប្អូនណានៅដឹងថាមិនត្រូវគ្នាសៀមចាប់ដើមវាយចូលនេះដល់ខ្ញុំនិយាយអោបដៃមើលបងប្អូនសំណើចំអកនៃព្រំលិខិតហេអត់មានការជួយទប់ទល់ចុងក្រោយស្ថាខ្លួនឯងព្រះអង្គបានភៀសខ្លួនទៅព្រំដែនលាវទុកឲ្យនេះប្រទេសនឹងវិញឲ្យសោយាពណ៌ជាអ្នកគ្រប់គ្រងចុងក្រោយបែកបែកព្រះអង្គគាត់ថាបើសិនមិនបើកប្រទេសឲ្យគេចូលទេបែកខ្ទេចខ្ទីប្រទេសនឹងវិញបើកទ្វារសាគមទៅដូច្នេះបានគេនាំយកព្រះគោព្រះកែវបជាប្រសាទទៀតណាព្រះគោនន្ទិគឺជាយានជំនិះរបស់ព្រះឥសូរដែលក្នុងព្រហ្មញ្ញសាសនាគេគោរពព្រះគោមួយទី2ព្រះកែវគឺជារូបពុទ្ធសម្ដេចគោដំដែលកសាងអំពីព្រះកែវមរកតមិនមែនជារឿងព្រះគោព្រះកែវអីចេះហោះចេះអីនោះទេបងប្អូនចេះជប់ចេះអីបងប្អូនណាអាចជំនឿនឹងបោះចោលខ្លះទៅអីហ៎កុំឲ្យវាស្អិតជាប់ក្នុងអារម្មណ៍របស់ខ្មែរយើងពេកណាហើយរឿងនោះបងប្អូនទៅសួរមើលណាគេអ្នកនិពន្ធណាអត់មានអ្នកនិពន្ធទេរឿងព្រះគោព្រះកែវគ្មានទេអ្នកនិពន្ធថ្ងៃនេះខ្ញុំមកកន្លែងហ្នឹងជាកន្លែងមួយដែលកងទ័ពសៀមដេកពួននៅទាំងនោះបងប្អូនបោះជំរំកងទ័ពនៅទាំងនោះរួចហើយព្រះលឿនរលត់ទៅអស់ខ្លះហើយសល់ទុកតាំងពី500ឆ្នាំមុននៅសល់មានខ្លះខ្លះនេះងាប់នេះហ្នឹងហើយនឹងបងប្អូនការបែកបាក់បន្ទាយនឹងវិកវាមានបច្ច័យរួមផ្សំច្រើនតាក់ទងវិបត្តិនយោបាយនៃការផ្ទេររាជអំណាច1ទី2ការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការកាត់ព្រៃឫស្សីដែលជារបាំងការពារទី2ទី3តាក់ទងទៅនឹងការដែលប្រជាពលរដ្ឋយើងមិនជួយគ្នាក្នុងការច្បាំងបងប្អូនពេលដែលចាប់ដើមគេពាត់ប្រទេសនឹងវិកចិត្តឆឹងស្ដាច់ត្រាញ់ប្រកាសខ្លួនទៅជាស្ដាច់
ហាគ្រប់ស្ដេចទាំងអស់គ្រប់ច្បាយខេត្តទាំងអស់ប្រកាសខ្លួនឯងឲ្យទៅស្ដេចត្រាញ់មិនជួយលើកតបមកជួយច្បាំងដោយសារអីខ្ញុំនិយាយហ្នឹងបងប្អូនគឺវាកើតឡើងអំពីរឿងវិបត្តិនយោបាយហ្នឹងអ្នកខាងសុខយោពណ៌វាយទៅធ្វើអីទៅអញអត់ដឹងណាអាកន្លែងហ្នឹងប្រចាំមើលបំណាំដែលធ្វើឲ្យប្រទេសលង្វែកបែកបាក់មកបន្ទាយលង្វែកត្រូវបានបែកនៅក្នុងឆ្នាំ1595រយៈពេលតែ560ឆ្នាំតែប៉ុណ្ណោះសៀមវាយចូលបងប្អូនណាអញ្ចឹងកសាងនៅក្នុងឆ្នាំ1529រួចរាល់រួចហើយ1595វាយបែក70ឆ្នាំជាងវាយបែកណាវាយបែកប្រទេសលង្វែកបងប្អូនឥឡូវខ្ញុំសូមបញ្ចប់នៅវីដេអូនៃការបែកបាក់ប្រទេសលង្វែកតែប៉ុណ្ណេះទេឲ្យបងប្អូនធ្វើការពិចារណាដោយខ្លួនឯងតើលង្វែកបែកដោយសារតែប្រជាជនកាប់ព្រៃឥសីដើម្បីកំទេចរបាំងការពារឬក៏កើតឡើងដោយសារតែវិបត្តិនយោបាយរបស់ព្រះមហាក្សត្រដែលផ្ទេររាជអំណាចវាមិនត្រូវអីចឹងណាឬក៏កើតឡើងអំពីបច្ច័យផ្សេងផ្សេងអីទី1យើងគិតថាកតាឆ្លៀនពៀនវាជារឿងមួយដែលធំបំផុតគេឆ្លៀនពៀនយើងអាហ្នឹងគេឆ្លៀនពៀនយើងគេចង់បានគេចង់គ្រប់គ្រងយើងគេចង់ឲ្យយើងរស់ក្រោមអំណាចរបស់គេពីព្រោះនៅពេលដែលប្របាទចក្រពត្តិវាយចូលស្រុកខ្មែរយើងបាទអង្គចន្ទរាជាវាយឲ្យខ្ទាតទៅវិញទាំងអស់ដល់ពេលណារិនសូឡើងសោយរាជគំនុំសងសឹករបស់ពួកសៀមតែសងសឹកបានសម្រេចណាបានសម្រេចនេះគឺវាយបែកប្រទេសលង្វែកហ្នឹងសូមបញ្ចប់វីដេអូតែប៉ុណ្ណេះហើយបើសិនជាខ្ញុំអត្ថាធិប្បាយទៅឲ្យមានការខុសឆ្គងដោយខ្វះនៅឯកសារយោងណាមួយក៏សូមឲ្យបងប្អូនមេត្តាអធិស្ឋានជាពិសេសគឺរៀមច្បងដែលសិក្សាអំពីប្រវត្តិសាស្ត្រមុនខ្ញុំសូមមេត្តាអធិស្ឋានដល់ខ្ញុំផងខ្ញុំធ្វើការអត្ថាធិប្បាយនេះខ្ញុំនៅទៅផ្លូវកណ្ដាលបងប្អូនសម្រាប់ឲ្យបងប្អូនធ្វើការពិចារណាកុំឲ្យបងប្អូនចេះតែជឿបកោបកែវបកោបកែវស្អីណាចេះហោះចេះជប់បាយទឹកឯណាចូលចេះយ៉ាងណាមិនបាប្រទាយនឹងវិញអលីកើតហេនិយាយលេងសើចណាណ៎ហើយបញ្ចប់វីដេអូតែប៉ុណ្ណឹងបងប្អូនតើអេដមីនថតគុំអស័យនឹងឲ្យមើលទៀតណាណែនប៉ែប៉ុណ្ណឹងចូលចោះមចោះចូលចោះណាអេដមីនណាតម្រៃក៏បុកមចោះដែរ